ព្រះបាទជ័យវរ្ម័នទី7ពេលដែលមិនទាន់ឡើងសោយរាជ្យឈ្មោះថាជ័យវរធនរាជការរបស់ព្រះអង្គចាប់ពីឆ្នាំ1181ដល់ឆ្នាំ218 181ដល់ឆ្នាំ1218នៃគ្រិស្តសករាជពេលព្រះអង្គធំឬក៏ធំធាត់វ័យចម្រើនធំអញ្ចឹងតើខ្លាយទៅជាមេតបដល់ល្បីហើយព្រះអង្គទៅត្រូវបានមេដាបញ្ជូនទៅកាន់ជាដែនចាមហើយនៅកម្ពុជាបន្ទាប់មកព្រះបាទធរណិន្ទ្រដែលជាមេដារបស់ព្រះអង្គហ្នឹងត្រូវបានដាក់រាជឲ្យយសោវរ្ម័នទី2យសោវរ្ម័នទី2សោយរាជមិនទាន់មកប្រមាណផងត្រូវបានមន្ត្រីក្បត់ដែលមានឈ្មោះថាចលនារិហុនឹងបាទធ្វើគុតធ្វើឃាតយសោវរ្ម័នទី2សកុតទៅហើយក៏តាំងខ្លួនជាស្ដេចឡើងសោយរាជនៅក្រុងយសោធរៈបុរៈនឹងឈ្មោះថាត្រៃភូវណៈទុតិយវរ្ម័នស្ដេចនឹងឡើងសោយរាជមិនទាន់មកប្រមាណនឹងទេគឺចាំវៃចូលក្រុងអង្គរក្រុងយសោធរៈបុរៈនឹងពេលវាយចូលទៅក៏ធ្វើឃាតស្ដាច់នឹងស្ដាច់ត្រៃភូវណៈនឹងបបាទជិះមិនទី7ព្រះអង្គចង់មកជួយដែរប៉ុន្តែព្រះអង្គជឿអត់ទាន់ព្រះអង្គក៏តែកេនតបក៏កំឡាំងនៅក្នុងប្រាសាទបខ័នកំពង់ស្វាយរហងៃគឺខេត្តព្រះវិហារអញ្ចឹងព្រះអង្គធ្វើកេនតបក៏កំឡាំងរយៈពេល4ឆ្នាំរយៈពេល4ឆ្នាំបើគិតទៅចាមវាយចូលយើងនៅ1177អញ្ចឹង4ឆ្នាំក្រោយបងឡើងសោយរាជអញ្ចឹង1181អូនបុក4ឆ្នាំមកគឺ1181ហើយបងឡើងសោយរាជពេលព្រះអង្គក៏ទាំនៅប្រាសាទព្រះខ័នកំពង់ស្វាយព្រះអង្គក៏មកវាយប៉ុន្តែពេលព្រះអង្គមកវាយហ្នឹងមិនតែកងទ័ពព្រះអង្គទេគឺតងមេសំតងកងទ័ពសម្ព័ន្ធមិត្តមួយទៀតគឺចិនពីមុនយើងធ្វើការសម្ព័ន្ធមិត្តជាមួយនឹងចិនចិនមកជួយវាយយើងគេហៅតបសម្ព័ន្ធមិត្តវាយស្នះចាមហើយនឹងចាមចេញពីប្រទេសបាទក្នុងរាជការព្រះបាទជ័យមន្តី7ចាមស្ថិតនៅក្នុងការគ្រប់គ្រងរបស់ប្រទេសយើងនិយាយរួមដូចជាខេត្តប្រទេសយើងអញ្ចឹង17ឆ្នាំអញ្ចឹងចាមមួយឆ្នាំបានរើបំរាស់វិញបានពេលដែលព្រះបាទជ័យមន្តី7ព្រះអង្គសោយទីមង្គលទៅចាមបានរើបំរាស់ចេញពីអនិសរៈរបស់ប្រទេសយើងហ្នឹងហើយនៅវែងឆ្ងាយទៀតប៉ុន្តែថ្ងៃនេះគូនិយាយតែប៉ុណ្្នឹងឯងចាំជួបពេលក្រោយគូនិយាយបន្តទៀត